មានតែសម្ពាធគេមិនឲ្យយើងឆ្លៀតបិទភ្នែកបានមួយភាំងជីវិតពិតមិនមែនដូចជីវិតក្នុងភាពយន្តមិនហ៊ានគិតទុកមុនព្រោះតែស្ទើរមូលធនមួយជាតិនេះជីវិតខ្ញុំពីណាអ្នកនិពន្ធអំរែកនៅលើស្មាខំធ្វើការជើងឡើងទុនងើបខ្លួនពីកន្ទែលគ្មានពេលសំបីតែឈឺសំតោផងជំងឺខ្ញុំមិនមានពេលសម្រាំងសម្រែកនៅក្នុងចិនថាជីវិតប៉ុនលំបាកយើងនៅតែបន្តសម្រេចចិត្តធ្វើចំណាកមានតែក្តីសង្ឃឹមស្នាមញញឹមមិនមានឡើយនៅតែមានសំណួរប៉ុន្តែគ្មានអ្នកណាឆ្លើយចំណត់នៃជីវិតនេះពេលណាកណនីហើយខ្ញុំត្រូវតែដោះស្រាយខ្លួនឯងគ្មានអ្នកណាគេមកធ្វើឲ្យអំរែកលើស្មាធ្វើការក្រោមថ្ងៃក្តៅសូមទេវតាបើកផ្លូវខ្ញុំលែងចង់នៅបែបនេះអំរែកលើស្មា